សូមជម្រាបសួរប្រិយមិត្តទូរទស្សន៍អនឡាញ TNM Ladies and gentlemen ទឹកប្រាក់ 20,000 ដុល្លារ តារាជើងចាស់ហៀងរតនា ជាសប្បុរសជន បាននាំនៅអំណោយជូនដល់កងកម្លាំងជាសមត្ថកិច្ច តាមគោលដៅនីមួយៗ ដែលកំពុងប្រចាំការ ក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំង COVID-19 តាមបណ្ដាខេត្ត រាជធានី ចាប់ពីថ្ងៃនេះរហូតដល់ខែឧសភា ឆ្នាំ 2021 កញ្ញាសេរីរតធ្វើសេចក្តីរាយការណ៍ កាលពីព្រឹកថ្ងៃទី 26 ខែមេសា ឆ្នាំ 2021 ជាថ្ងៃដំបូងនៃគម្រោង 20,000 ដុល្លារ របស់លោកហៀងរតនា បានប្រគល់នៅសាច់មាន់ចំនួន 320 គីឡូ និងពងមាន់ចំនួន 1050 ពង ជូនទៅដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ ដើម្បីប្រើប្រាស់ជាម្ហូបអាហារ ជូនទៅដល់កងកម្លាំង ប្រចាំការតាមគោលដៅបិទទប់នៅក្នុង ភូមិសាស្ត្ររាជធានីភ្នំពេញបាទយោងតាមតារាជើងចាស់លោកហៀងរតនាបានប្រាប់ទូរទស្សន៍អនឡាញ TNM នៅកន្លែងចែកអំណោយនោះថានេះជាការចូលរួមចំណែកដ៏តូចទេជាមួយរាជរដ្ឋាភិបាលពិសេសគឺកងកម្លាំងដែលជាសមត្ថកិច្ចបានអនុវត្តយ៉ាងម៉ត់ចត់និងចូលរួមទប់ស្កាត់តាមប្រសាសន៍សម្ដេចតេជោទោះក្នុងតម្លៃណាក៏ដោយត្រូវអនុវត្តតាមការណែនាំដើម្បីចូលរួមកម្ចាត់នៅជំងឺ កម្ពុជាឆាប់ឆាប់នេះឆ្លើយអ្វីដែលលោកនឹងបន្តចូលរួមបន្ថែមនោះប្រជាពលរដ្ឋជាប់តំបន់ក្រហមមានងារផងដែរសូមស្ដាប់សម្លេងរបស់លោកហៀងរតនាក្នុងខែ4នោះយើងបានធ្វើមកណានឹងអញ្ចឹងយើងត្រូវចំណាយអស់ 20,000 ដុល្លារសម្រាប់ចំណាយជួយដល់ប្រជាពលរដ្ឋដែលខ្វះខាតក៏ដូចជាប្រជាពលរដ្ឋនៅតំបន់ផ្ទះជួលឬក៏នៅស្ទឹងមិនជ័យ 1 ស្ទឹងមិនជ័យ 2និងស្ទឹងមិនជ័យ 3បូករួមនឹងចំចៅបូករួមទាំង
្ទុះកូវីដតាមរោងចក្រណាហ្នឹងហើយមិនតែប៉ុណ្ណោះលោកហៀងរតនានៅតែបន្តធ្វើការងារសប្បុរសធម៌បន្តទៀតដោយលោកបានស្នើសុំទៅអ្នកអង្គញាតលេងនវត្រាដើម្បីទិញអង្គរ20តោនដើម្បីចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋចូលរួមជួយពួកគាត់ក្នុងគ្រាលំបាកនៅពេលដែលបានអង្គរមកលោកនឹងយកទៅចែកជូនប្រជាពលរដ្ឋហើយលោកនឹងបន្តការងារមនុស្សធម៌នេះបន្តទៀតរហូតទៅដល់ចុងឆ្នាំ2021ក្នុងឱកាសនោះដែរលោកហៀងរតនាក៏បានថ្លែងនិងកោតសរសើរដល់អាយុដំឧត្តមសេនីយ៍សុងលីស្នងការរងទទួលផែនការងារប្រមទ័ននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចំនួនមុខឲ្យឯកឧត្តមឧត្តមសេនីយ៍ឯកសុធេតអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញដែលបានមានញឹកបម្រើប្រជាពលរដ្ឋមិនខ្លាចនឿយហត់ចូលល្បាតគ្រប់គោលដៅខិតខំចូលរួមទប់ស្កាត់ជំងឺ COVID-19 ដែលកំពុងតែរីករាលដាលគួរឲ្យកត់សម្គាល់សូមស្ដាប់សម្លេងលោកហៀងរតនាក្នុងគម្រោងខែ4រហូតទៅបានតែថាយើងចូលរួមចំណាយជាមួយរដ្ឋាភិបាលដើម្បីជួយដល់ជនខ្វះខាតជាក់ស្ដែងយើងនឹងចេះចោះចាយតាមតំបន់ផ្ទាល់ផ្ទាល់ហើយក៏ដូចជាសុំចោះចាយទៅតាមតំបន់ខេត្តឬក៏ស្រុកអីចឹងហើយអ្វីដែលសំខាន់យើងនឹងចែកជូនអង្គប៉ុន្តែឥឡូវនេះដោយសារយើងទិញអង្គពីលោកក្រុមហ៊ុនស៊ីរវត្រាគឺ20តោនហ្នឹងគឺអត់ទាន់ការឆ្លើយតបទេព្រោះមកទឹកហើយអត់ទាន់មានការឆ្លើយតបទេព្រោះយើងបានប្រកាសជាច្រើនសារព័ត៌មានណាដើម្បីសុំទិញប៉ុន្តែគាត់អាចបានឆ្លើយតបតែបើសិនគាត់ឆ្លើយតបយើងទិញអង្គបានអង្គហ្នឹងគឺយើងចែកជូនជាក់ស្ដែងដែលមាន TNM ជាកញ្ចក់ឆ្លុះបញ្ចាំងការពិតជាចុងក្រោយលោកហៀងរតនាបានសន្យាថាលោកនឹងខិតខំចូលរួមបន្តនៅគម្រោងបន្ទាប់តាមបណ្ដារាជធានីខេត្តនានាក្នុងរយៈពេលនេះរហូតដល់ខែឧសភាឆ្នាំ2021ធ្វើយ៉ាងណាឲ្យដល់ដៃប្រជាពលរដ្ឋដែលកំពុងទទួលការជំនួយជាបន្ទាន់ជាពិសេសបងបងកងកម្លាំងដែលជាសមាជិកក្រុមគោលដៅតាមបណ្ដារាជធានីខេត្តម្យ៉ាងវិញទៀតចំពោះបងប្អូនប្រជាពលរដ្ឋណាបើត្រូវការចាំបាច់នឹងខ្វះខាតសូមទំនាក់ទំនងផ្ទាល់លោកហៀងរតនាតាមរយៈ Facebook ហៀងរតនាជាអសរអង្គលីបាន